សួស្តីពុកម៉ែបងប្អូនថ្ងៃនេះគឺខ្ញុំមកបង្ហាញពីផ្លែអាដើមដូងទេសនេះហ្នឹងដើមដូងទេសហើយក៏ដើមដូងស្អីគេអត់សូវស្គាល់ឈ្មោះដែរតែណាហ្នឹងអាដើមដូងទូចទូចដែលដើមលំអនមុខផ្ទះហើយផ្លែវាពុកម៉ែបងប្អូនជឿអត់ជឿផ្លែវាអត់នេះផ្លែវាចេញពីគល់វាផ្លែដូងទេសហ៎មានពុកម៉ែបងប្អូនណាដែលដាំដើមដូងទេសឲ្យផ្លែដូចខ្ញុំអត់ផ្ទះខ្ញុំមានផ្លែផ្លែដូងទេសផ្លែល្អខ្លាំងមែនទែនចាំមើលទៅជាខ្ញុំកាប់ផ្លែវាថាតើសាច់វាវាម៉េចពុកម៉ែបងប្អូននេះសដងវាចេញពីកន្លែងនេះពុកម៉ែបងប្អូនឥឡូវខ្ញុំកាន់ដៃមួយអញ្ចឹងបាក់ថតវីដេអូបាក់កាប់ខ្លាំងមែនទែនឥឡូវចាំមើលខ្ញុំកាប់ហើយខ្ញុំបង្ហាញពុកម៉ែបងប្អូនថាសាច់ផ្លែដូងទេសហ្នឹងវារបៀបម៉េចណាអូឥឡូវយើងបានកាប់វាចេញពីដើមហ្នឹងម៉ែបងប្អូនចាំមើលសាច់វារបៀបម៉េចហ្នឹងម៉ែបងប្អូនអូខេហ្នឹងហើយពុកម៉ែបងប្អូនចាំមើលខ្ញុំកាប់សាកអឺបង្ហាញពុកម៉ែបងប្អូនថាអឺផ្លែនេះសាច់វារបៀបម៉េចហើយនឹងរសជាតិវារបៀបម៉េចហ្នឹងម៉ែបងប្អូននេះពុកម៉ែបងប្អូននេះគឺជាសាច់របស់វាចាំមើលខ្ញុំសាកហូបថាសាច់របស់វាហ្នឹងមានរសជាតិបែបណាពុកម៉ែបងប្អូនរសជាតិវាសាបអត់ផ្អែមដូចត្នោតទេប៉ុន្តែសាច់វាជានេះត្នោតគ្រឿងសាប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 ច្រប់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 អត់ដូចត្នោតទេបើត្នោតមានរសជាតិឆ្ងាញ់ជាងអាផ្លែដូងនេះគេថាអាចហូបបានច្រប់ច្រប់